សូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូនឹងមកបង្រៀនព្យញ្ជនៈខតោះយើងទៅមើលព្យញ្ជនៈខជាមួយនឹងគ្នានេះជាព្យញ្ជនៈខខដូចជាពាក្យឃុំពាក្យឃុំមានសូរដើមខនេះជាចលនាអក្សរខអក្សរខមាន8ចលនាតោះឥឡូវនេះសូមបងប្អូនទាំងអស់គ្នាបានមកសង្កេតមើលកាយវិការអក្សរខជាមួយនឹងគ្នាខដូចជាឃុំចាបន្តមកទៀតសូមបងប្អូនទាំងអស់គ្នាបានធ្វើកាយវិការអក្សរខជាមួយនឹងអ្នកគ្រូខដូចជាឃុំបន្តមកទៀតសូមបងប្អូនទាំងអស់គ្នាបានធ្វើដោយខ្លួនឯងខដូចជាឃុំតោះឥឡូវយើងមករៀនច្រៀងចម្រៀងព្យញ្ជនៈខជាមួយនឹងគ្នាអក្សរខខដូចជាជាប់ឃុំខដូចជាសត្វឃ្មុំយំរកសំបុកវាជាប់ឃុំឃាំងក៏ព្រោះអំពើពាលាជាប់ឃុំឃាំងក៏ព្រោះអំពើពាលាចូលចាំទាំងអស់គ្នាឃុំមានសូរដើមខបន្តមកទៀតសូមបងប្អូនទាំងអស់គ្នាបានច្រៀងចម្រៀងព្យញ្ជនៈខជាមួយនឹងអ្នកគ្រូអក្សរខខដូចជាជាប់ឃុំខដូចជាសត្វឃ្មុំយំរកសំបុកវាជាប់ឃុំឃាំងក៏ព្រោះអំពើពាលាជាប់ឃុំឃាំងក៏ព្រោះអំពើពាលាចូលចាំទាំងអស់គ្នាឃុំមានសូរដើមខបន្តមកទៀតសូមបងប្អូនទាំងអស់គ្នាបានជ្រាបចម្រៀងព្យញ្ជនៈខដោយខ្លួនឯងអក្សរខខដូចជាជាប់ឃុំខដូចជាសត្វឃ្មុំយំរកសំបុកវាជាប់ឃុំឃាំងក៏ព្រោះអំពើពាលាជាប់ឃុំឃាំងក៏ព្រោះអំពើពាលាចូលចាំទាំងអស់គ្នាឃុំមានសូរដើមខសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការខិតខំប្រឹងរៀននៅថ្ងៃនេះយើងនឹងជួបគ្នានៅវីដេអូបន្ទាប់ទៀត។